សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទកាន់តែទំនើបហើយ SIM Electronics eSIM នឹងដាក់ឲ្យដំណើរការនៅក្នុងប្រទេសកម្ពុជាក្នុងពេលឆាប់ៗនេះអតិថិជនស្មាតហ្វូនទាំងអស់នឹងចិត្តបានប្រើប្រាស់ eSIM ហើយដែលជាបច្ចេកវិទ្យា Electronic ថ្មីដែលមាននៅក្នុងទូរស័ព្ទដៃទំនើបស៊េរីចុងក្រោយបំផុត ដូចជា iPhone XS, iPhone XS Max ដែលទើបតែដាក់លក់ថ្មីៗនេះ eSIM ដំបូងនឹងត្រូវបានដាក់ឲ្យប្រើប្រាស់នៅកម្ពុជាដោយបណ្ដាញក្រុមហ៊ុនទូរស័ព្ទចល័តស្មាតហ្វូនជានៅដើមឆ្នាំ 2019 ខាងមុខនេះ តាមនិន្នាការបច្ចេកវិទ្យាពិសេស ជាមួយនឹងការផ្សព្វផ្សាយទូរស័ព្ទ iPhone ថ្មីរបស់ក្រុមហ៊ុន Apple ស្មាតហ្វូនបានខិតខំយ៉ាងខ្លាំងដើម្បីក្លាយជាក្រុមហ៊ុនទូរស័ព្ទដំបូងនៅប្រទេសកម្ពុជាដើម្បីដាក់ឲ្យប្រើប្រាស់បច្ចេកវិទ្យា eSIM នេះបើតាមព័ត៌មានដែលបានប្រាប់ឲ្យដឹងដោយតំណាងរបស់ក្រុមហ៊ុនស្មាតហ្វូន eSIM ដែលត្រូវបានគេស្គាល់ថាជា SIM Electronic គឺជាការជំនួសដ៏ល្អសម្រាប់ SIM card ធម្មតាដែលបានប្រើប្រាស់ជាច្រើន ទស្សវត្សមកហើយត្រូវបានគេចាត់ទុកផងដែរថាជាជំហានបន្តក្នុងការអភិវឌ្ឍលើវិស័យទូរគមនាគមន៍ eSIM គឺមានអត្ថប្រយោជន៍ល្អច្រើនដូចជាមិនងាយខូចនិងមិនងាយបាត់ដោយ SIM card ធម្មតាទេហើយអ្នកប្រើប្រាស់គឺអាចប្រើការធ្វើការផ្លាស់ប្ដូរនៅបណ្ដាញតាមចិត្តដោយមិនចាំបាច់ផ្លាស់ប្ដូរ SIM card នោះឡើយ សម្រាប់ក្រុមហ៊ុនផលិតទូរស័ព្ទខ្លះគឺបានប្រើ eSIM ដើម្បីអាចជួយឲ្យពួកគេចំណេញនៅទំហំនៅក្នុងទូរស័ព្ទវាមានសារៈសំខាន់ជាពិសេសចំពោះឧបករណ៍ទំហំតូចដូចជានាឡិកាឆ្លាតវៃជាដើមដែលគេហៅថា smartwatch ដើម្បីបំពេញតម្រូវការរបស់អ្នកប្រើប្រាស់ស្មាតហ្វូនគ្រោងនឹងដាក់ឲ្យប្រើប្រាស់ eSIM នៅក្នុងកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះ លោកញ៉ុនឌីនថនអគ្គនាយករងរបស់ក្រុមហ៊ុនស្មាតហ្វូនបានមានប្រសាសន៍ថាយើងខ្ញុំនៅស្មាតហ្វូនបានបំពេញលក្ខខណ្ឌខ្លះទាំងអស់រួចហើយគឺដើម្បីដាក់ឲ្យប្រើប្រាស់ eSIM យើងនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ eSIM ជាផ្លូវការនៅចុងឆ្នាំ 2018 ឬដើមឆ្នាំ 2019 យ៉ាងជូរបំផុត ដូច្នេះអ្នកដែលប្រើប្រាស់ដែលចង់ប្រើប្រាស់បច្ចេកវិទ្យានេះគឺគ្រាន់តែត្រូវរង់ចាំរយៈពេលដ៏ខ្លីតែប៉ុណ្ណោះដែលស្គាល់ជាប្រតិកម្មឈានមុខគេគឺដើម្បីប្រជាជននិងដើម្បីសង្គមព្រមជាមួយនឹងទស្សនវិស័យអ្នកយកចិត្តទុកដាក់និងច្នៃប្រឌិតខ្ពស់ ថ្មីៗនេះស្មាតហ្វូនបានវិនិយោគលើផលិតផលថ្មីៗជាច្រើនរួមមានបច្ចេកវិទ្យា eSIM និងផលិតផលឧស្សាហកម្មចំនួនទី4ដតីទៀតស្មាតហ្វូននៅតែរក្សាសន្យានិងគោលជំហរក្នុងការនាំមកនូវជីវិតបែបទាន់សម័យសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសផងដែរ បច្ចុប្បន្នបច្ចេកវិទ្យាមួយនេះគឺអាចប្រើប្រាស់បានដោយប្រតិបត្តិការតែមួយចំនួនប៉ុណ្ណោះ ក្នុងចំណោម 10 ប្រទេសទូទាំងពិភពលោកហើយភាគច្រើនគឺជាប្រទេសអភិវឌ្ឍន៍ប្រសិនបើស្មាតហ្វូនជោគជ័យក្នុងការដាក់ឲ្យប្រើប្រាស់បច្ចេកវិទ្យានេះវាជាសមិទ្ធផលដ៏ធំដ៏អស្ចារ្យនៅលើវិស័យ ICT របស់កម្ពុជាការចាប់អារម្មណ៍នឹងត្រូវនឹងតម្រូវការ eSIM បានកើនឡើងភ្លាមបន្ទាប់ពីការប្រកាសលក់ទូរស័ព្ទ iPhone XS និង XS Max របស់ក្រុមហ៊ុន Apple កាលពីពេលកន្លងទៅនេះទូរស័ព្ទ iPhone model ថ្មីប្រើបាន SIM card 2 តែ SIM 1 ក្នុងចំណោម SIM 2 គឺផ្អែកទៅលើបច្ចេកវិទ្យា eSIM និងមិនអាចប្រើបាននៅក្នុងប្រទេសកម្ពុជាទេ ក្រុមហ៊ុន Apple មានទូរស័ព្ទ model iPhone XS Max គឺប្រើប្រាស់ SIM 2 គឺមានលក់តែនៅទីផ្សារមួយចំនួនដូចជាចិនហុងកុងឬក៏ម៉ាកាវតែប៉ុណ្ណោះបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរ
Bà xung ọc khốn xung chùm điệp lìa.